សួស្តីប្រិយមិត្តទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងនិយាយបកស្រាយទៅកាន់រឿងមួយដែលមានចំណងជើងថា Shang-Chi and the Legend of the Ten Ring ដែលវាគឺជារឿងមួយល្អមើលខ្លាំងមែនទែនដែលបាននិយាយអំពីចិញ្ចៀនយុទ្ធសិលទាំង 10 ដែលវាបានធ្លាក់ទៅលើដៃរបស់បរមម្នាក់ហើយបរមម្នាក់ហ្នឹងក៏បានប្រើយុទ្ធសិលប្រើសិលរបស់ចិញ្ចៀនមួយហ្នឹងគឺដើរវាយជុំវិញភពលោកគ្រប់គ្រងគ្រប់ទីកន្លែងណាដែលគាត់ចង់គ្រប់គ្រងតែម្ដងក៏បានខ្លាចទៅជាមេកន្ទ្រានជុំវិញភពលោកអញ្ចឹងណាដែលស្អីរឿងមួយហ្នឹងគឺល្អមើលខ្លាំងមែនទែនអេដមីនធានាថាបើសិនជាអ្នកនរគ្នាបានទៅមើលស្អីរឿងហ្នឹងពេញ ក៏ជាជក់ចិត្តដិតអារម្មណ៍ខ្លាំងហើយប៉ុន្តែមុននឹងសម្រាយចូលទៅកាន់សាច់រឿងមួយហ្នឹងអេដមីនសូមណែនាំឲ្យអ្នកនរគ្នាទៅដោនឡូតប្រើប្រាស់អេបអិលមរយកាពីដេលីវរីម្នាក់មួយដែលអេបហ្នឹងគឺជាអេបតាក់ទងនឹងសេវាកម្មដឹកជញ្ជូននៅក្នុងប្រទេសកម្ពុជារបស់យើងណាដែលសេវាកម្មរបស់គេគឺពិតជាល្អខ្លាំងមែនទែនហើយបើនិយាយអំពីលំមួយហ្នឹងគឺលឿនខ្លាំងមែនទែនហើយតម្លៃហ្នឹងក៏សមរម្យដែរអញ្ចឹងហើយបើអ្នកន
chia hai đồng vây mình đừng tại từ quốc cộng nọp pina nụ tê có từ tù bàn là chiến chiến cho được sao tàng đọc mở bẹn được không đây hai mùi vinh thiết đôi xa đại quốc nâng chia mà nụ lụp luôn ổng ná chứ nè chẳng hai có bàn bà bà dụ được sao lây chiến chiến tàng ổng nâng đào chụp bằng chung vinh bị phục lục tại mở đồn ai ta cả lại nà có trong cực rộng trong bà nâng cứ từ vay đồng plate nâng bà này chắc ngàn nà chạy nà có quốc ai sao riêng bàn đấy cứ quốc đào vay đào cực rộng cực tì cả lại tại mở đồn hai ai dụ bà quốc nâng có mình chạy tên nà đài nơ tại khám hình chẳng rõ hốt hai mình chọc bè đất tất cả nâng tứ xa dự đường có bàn cắt một khổng chân nằm chôn chia đam rực mình nè nó có bạn đợt suy vấn vụ nó cho thành hùng prey đại mù hai đồ bảo kê nó cứ đôi xa tại suy vấn vụ nó còn đang tha tới vay nà tiết đôi xa tới vay ri chúng mình phục lốc này chẳng hái kê có bạn lư biển gì to to cái này ông pì phù muốt để mình chúng mình tha tha lô chẳng hái kê trong tới vay nữa không phùm tha lô nó đây là bảy tha nữa cái này nó cứ việt độc đom khăng khai chẳng hái chẳng có bạn ông niệm bạc lan cho prey rứa xây này phùm tha lô nó tới bồn tài khoản để cho pleb prey rứa xây có bạn đánh kịp lan nó tam cào gì hơi lan nó có mình đang bạc tân áo có bạn bạc kịch pì rứa xây nó bạc cho bảo lãng có bạn bằng thẻ cho tôi không chua hãy group nếu có bạn thẻ cho không chua tới nơi sau tài su vân vu nụ tế đổi xa tài quản miên đình chín sở chẳng hãy quật các bạn lang một lơ cột đường vĩnh chẳng bìm phím đổi xa tài khăn chứ môi đường cao vi bà hà nâng quật các bạn rụt cho tôi không bày rưu xây đảm bởi tờ rộng nẹ phùm thả lô nâng chẳng cho tôi đọc nông nông phím sắp tài bạn khơi nề rì đọc xa sát mà nẹ không bông thể cho chăm kê chẳng hãy mượn bằng ông dư đu tế kê có bạn họ tầm vầy khi nề chì môi nâng nề rì mẹ nâng hãy nề rì mẹ nâng có bạn bà các bạch sở tốn các bạch thái chí to tôl chì môi nâng không bạch chinh chinh tàng đọc nâng thứ Capi delivery the two that chinchun of paper and hectron, the light from type one rear, canonic from Penang Takamai, the Pramponi Pano, the Tamana Kanye Nears, if I come or hat on chat, Jamiti, then your committee, Almara Capi delivery, a lenny. Nên mưa tới chung chiến nâng viên biên dụ lực sơ là miền tham bộ khăn mến bọn tay bạc bạch thái chí đôi chia tới mình rồi chìa mùi nâng thái chí nụ tê. Hãy nâng ấy cúp xong chìa mùi nâng xâm rõ đó xóa xa rồi bỏ kê bóng nâng có thà lục xu nâng bạn bạ xa rập tờ lơ nê riêng nâng bà đá hói. Hãy chìa nâng tờ tiết chinh chiến nâng bỏ có nâng bà tu bây chìa chìa yên bà viê tờ banh nê riêng nâng dàng nà cả đôi có thơ anh bà nê riêng nâng bạc bạch thái chí cực áo biệt bàn tiếng ọ. Hãy thêm tiếng ách bà chinh chiến nâng chìa vốt cúp tờ bọc chom xu vân vũ thuê kê phân thịa châu tờ nông tật bạch tớ hai bởi tập nâng có bạn thì riêng mình đã nâng bạn bộ tay nâng ngay đôi xa tài lông xa lành cho lươn riêng đã nâng hãy có lục sư vân vũ nâng tạm nhai này riêng đã nâng bán rồi hai có bạn riêng ca cho mùi nâng khỉa hộn đó là bạn con mùi con phi nâng tư để nâng ngay bên tập nâng dương có bạn khơi tất tập hiếp để mà đài miền chứ mùa thà lý nâng cầm bông tên dây cho mùi nâng con bỏ quát để miền chứ mùa thà sáng xì nì dây ông bì phát đầy bỏ quát nâng á hãy bà tập nâng dây ông bì rừng nâng hãy quát có bạn dược xài có tập bông mũi tập bẻ lựa ai con bỏ quát phát đầm nhà thạc xài có nâng nâng chui để xa chỉ vật chui để xa ai con tập lọ mập tèo bình chẳng á anh chẳng con mình tập bị bàn xài có nâng hãy có bạn phía mộng vấp có khởi thá kê khai cho chi mà nụ thông bàn tài hãy cầm bông tài rùa nơi bộ tế à mở rết chẳng hãy mình tập bị phía bì đầm này phía kê có bạn hạt bàn mùi đầm hứng hạt bàn hãy có bạn xe lệp có áo từ thừa ca nghĩa chỉ nẹ dược lan từ chót nơi không sân thà kìa mùi hãy đại cứu được bao kia mình nè để mình chúng ta khét thì nó có trở lớn khăn mình té nợ bị đại khơi lan từng nợ bạc cho một con thần thái kia bao kia kia có bàn sông sáng trí bạc là nâng lễ đôi xa tại vì tình đoàn khăn về trước nè thằng phí có trời trường khi nế có bàn bạc là kia trời bình phân lâu tại một đoàn cứ ọt khai khỏi lan bao kia nụ tê hỏi nâng ấy mình ta bị bạc là nó chẳng hỏi kia có bàn thật phật xí chung một phép bao kia
ដែលមានឈ្មោះថាស៊ូជាមួយនឹងអីហ្នឹងផឹកស៊ីនិយាយអួតអំពីរឿងបើកឡានបើកអីចឹងទៅហើយបន្ទាប់ពីហ្នឹងគេក៏បាននាំគ្នាទៅច្រៀងខារ៉ាអូខេជុំគ្នាយ៉ាងសប្បាយរីករាយច្រៀងក៏បានដេកលក់នៅក្នុងបន្ទប់ហ្នឹងទៅដេកលក់ហើយក៏បានទៅលេងផ្ទះរបស់ខេធីក៏បានទៅញ៉ាំបាយនៅក្នុងផ្ទះរបស់ខេធីយ៉ាងសប្បាយរីករាយញ៉ាំបាយហើយក៏បាននាំគ្នាទៅធ្វើការដោយជិះឡានក្រុងទៅធ្វើការដូចសពមួយដងចឹងណាប៉ុន្តែនៅក្នុងថ្ងៃហ្នឹងស្រាប់តែមានរឿងចម្លែកកើតឡើងដោយសារតែនៅលើឡានហ្នឹងដូចជាមានជនចម្លែកចឹងណាដែលភ្លាមនៅឯក៏មានបរិសុទ្ធពីរនាក់មកទាវខ្សែខ្វះពី Shang-Chi ហើយ Shang-Chi មិនឲ្យគេក៏បានចាប់ Shang-Chi ក៏បានធ្វើឲ្យ Shang-Chi ខឹងដាក់គេមួយដៃសន្លប់ស្ដោកទៅដែលថាកម្លាំងរបស់គេនឹងខ្លាំងមែនទែនធ្វើឲ្យ Khmer នឹងចំហមាត់ហើយចឹងភ្លាមហ្នឹងគេក៏បានទៅប្រយុទ្ធគ្នាជាមួយនឹងអ្នកដែលបានមកទាវយកខ្សែករបស់គេហ្នឹងខណៈដែលមានបរិសុទ្ធម្នាក់ជាលើឡានក្រុងហ្នឹងក៏បានថតសកម្មភាពមួយហ្នឹងយកទៅ live នៅក្នុង YouTube ផងដែរហើយនឹងឯងគ្មាននរណាម្នាក់អាចវាយឈ្នះ Shang-Chi បាននោះទេ Shang-Chi ក៏វាយពួកនឹងលយនឹងប្រកាច់អស់ទៅប៉ុន្តែបន្តិចក្រោយមកក៏មានបរិសុទ្ធដៃម្នាក់ដែលមានឈ្មោះថា Razor ហើយគាត់ដើរមកដល់ហ្នឹងក៏បានបញ្ចេញកំបិតពីក្នុងដៃរបស់គាត់រួចហើយក៏មកដេញកាប់ជាមួយនឹង Shang-Chi គឺកាប់នឹងដាច់ឡានដាច់អីខ្ទេចខ្ទីអស់តែម្ដងហើយពេលហ្នឹងដោយសារតែគេកាត់ដាច់ហ្វ្រាំងឡានហើយក៏បានធ្វើឲ្យតកង់ឡានហ្នឹងជន់ហ្វ្រាំងលែងបានក៏ធ្វើឲ្យឡានមានគ្រោះអ្នកចរាចរបុកនេះបុកនោះធ្វើឲ្យតកង់ឡានសន្លប់បាត់ទៅជាងឃើញសានកម្មស្រួល Shang-Chi ក៏បានរត់ទៅកាត់ចកោតឡានម្ដងប៉ុន្តែបរមអ្នកហ្នឹងក៏បានទៅដេញកាប់ Shang-Chi ដាច់កៅអីដាច់ចកោតនឹងអស់រលីងទៀតឃើញចឹងហើយ Khmer ក៏បានមកកាត់ចកោតនឹងម្ដងឲ្យ Shang-Chi ទៅវាយជាមួយនឹង Razor នឹងទៅហើយ Shang-Chi វាយចុះវាយឡើងក៏បានឃើញឡានហ្នឹងវាចិតដាច់ជា2ចឹងហើយគេក៏បានដេញប្រជាជននៅក្នុងកណាត់ក្រោយហ្នឹងមកខាងមុខអស់រួចហើយគេក៏បានវាយបោកបញ្ឆោតឲ្យក្រុមអាក្រក់ទាំងអស់ហ្នឹងចូលទៅក្នុងអាកតុយក្រោយហ្នឹងរួចហើយក៏បានធាក់គេមួយជើងផ្ដាច់ឡានក្រុងនឹងជា2ធ្វើឲ្យពួកនឹងនៅខាងក្រោយអ្នកខាងមុខក៏មកខាងមុខប៉ុន្តែឡានខាងមុខហ្នឹងវាមិនបានរួចខ្លួននោះទេក៏បានទៅពៀជាមួយនឹងឡានមួយទៀតធ្វើឲ្យឡាននឹងវាកិននេះកិននោះប៉ុន្តែมันមានគ្រោះណាស់អីនោះទេពួកគេក៏បានចុះចតដោយសវត្ថិភាពគ្មានគ្រោះថ្នាក់សូម្បីតែម្នាក់ប៉ុន្តែនៅពេលដែលចុះមកដល់ខាងក្រោមនឹងហើយក៏ Shang-Chi ចាប់អារម្មណ៍ថាខ្សែករបស់គេបានបាត់ទៅហើយដោយសារតែ Razor បានកន្សក់វាយកទៅក្នុងដៃរបស់គេនៅក្នុងកំណាត់ឡានខាងក្រោយនឹងបាត់ទៅហើយចឹងបន្ទាប់ពីដឹងអំពីខ្សែកនឹងដាច់ភ្លាមក៏ដឹងថានឹងជាស្នាដៃឪពុករបស់គេហើយក៏គេបានប្រញាប់បញ្ញាល់ទៅរៀបចំឲ្យវ៉ាន់នៅក្នុងផ្ទះគេដើម្បីធ្វើដំណើរទៅទីក្រុងម៉ាកាវដើម្បីទៅជួបជាមួយនឹងប្អូនស្រីរបស់គេម្នាក់ដែលមានឈ្មោះថា Siling ដោយសារតែ Siling ហ្នឹងក៏មានខ្សែកនឹងមួយម្នាក់ទៀតដែរចឹងហើយបើសិនជាបដាយប្រកាសជាឪពុកនឹងទៅសម្លាប់ប្អូនស្រីដើម្បីយកខ្សែកនឹងហើយក៏ប្រញាប់បញ្ញាល់រៀបចំឲ្យវ៉ាន់នឹងទៅប៉ុន្តែ Katie ក៏បានខាត់គេសួរនាំថាតើមានរឿងអ្វីកើតឡើងមិនក៏សុកចេះវាយចេះអីចឹងណាប៉ុន្តែ Shang-Chi ថាគេគ្មានពេលបញ្យល់នោះទេគេប្រញាប់បញ្ញាល់ទៅជួយប្អូនស្រីរបស់គេចឹងហើយក៏ Katie មិនខ្វល់នោះទេក៏បានរៀបចំឲ្យវ៉ាន់ទៅជិះយន្តហោះជាមួយនឹង Shang-Chi នឹងទៅហើយនៅលើយន្តហោះហ្នឹង Shang-Chi ក៏បាននិយាយរឿងនីតិអំពីជីវិតរបស់ខ្លួនប្រាប់ទៅកាន់ Katie ថាកាលពីគេនៅតូចបន្ទាប់ពីម្ដាយរបស់គេបានស្លាប់បាត់ទៅឪពុករបស់គេក៏បានយកគេទៅ train គ្រប់យ៉ាងតែម្ដង train វាយឈើទាត់ឈើយាយរួមទៅធ្វើឲ្យខ្លួនរបស់គេតាន់វាយអត់ឈឺមានកម្លាំងខ្លាំងចឹងណាហើយប្អូនស្រីរបស់គេក៏បានទៅរៀនកាប់ដាវខ្សែតីជុំវិញនឹងផងដែរហើយវាយគ្នា train គ្នាជារឿងរហូតដល់តែ Shang-Chi នឹងបានខ្លាចទៅជាអ្នកខ្លាំងដែរនឹងឯងគឺជាមូលហេតុដែលគេចេះវាយខ្លាំងដូចជាសពថ្ងៃចឹងណាអញ្ចឹងនឹងឯងបន្ទាប់ពីនិយាយរឿងនៅលើយន្តហោះនឹងអស់ចិត្តហើយពួកគេក៏បានទៅដល់ទីក្រុងម៉ាកាវហើយទៅដល់នឹងភ្លៀមក៏បានដាល់ស៊ូគេស៊ូឯងដើម្បីស្វែងរកស៊ីវលីងដើម្បីទៅជួបប្អូនស្រីរបស់គេចឹងណាហើយទៅតាមផ្លូវហ្នឹងក៏បានជួបជាមួយបងម្នាក់ដឹកគេឡើងលើក៏បានឲ្យគេសញ្ញាកងត្រាដើម្បីឡើងទៅលើហ្នឹងណាហើយ Shang-Chi បាន follow ទេក៏បានសញ្ញាឲ្យគេទៅហើយបន្ទាប់ពីហ្នឹងក៏គេបានទៅជួបជាមួយបងម្នាក់ទៀតដែលបងម្នាក់ហ្នឹងចលែងច្រឡំខ្លាំងមែនទែនក៏បានមកស្វាគមន៍ Shang-Chi ដោយសារតែគេបានឃើញ Shang-Chi នៅក្នុងវីដេអូនៅក្នុង YouTube ដែលវាយទៅដល់ខ្លាំងមែនទែនចឹងហើយក៏បានខ្លាចជា fan របស់ Shang-Chi ហើយភ្លាមភ្លាមគេក៏បាននាំ Shang-Chi ចូលទៅក្នុងកន្លែងវាយបុកដែលសុទ្ធតែជាអ្នកប្រដាល់វាយគ្នាជុំវិញហ្នឹងណាហើយនៅក្នុងកន្លែងហ្នឹងផងដែរយើងក៏បានឃើញវងនៅក្នុងរឿង Doctor Strange ហ្នឹងកំពុងតែវាយជាមួយនឹងអបិសាចមួយនោះហើយវាយចុះវាយឡើងវងក៏បានប្រើក្បាច់ពិសេសរបស់ខ្លួនបើកទ្វារ Mirror Dimension ធ្វើឲ្យអបិសាចនឹងវាយត្រូវខ្លួនឯងសន្លប់បាត់ទៅក៏បានធ្វើឲ្យវងឈ្នះហើយវងពិតជាល្បីខ្លាំងមែនទែននៅក្នុងសាច់រឿងមួយហ្នឹងហើយភ្លាមភ្លាមប្រហមអ្នកហ្នឹងក៏បានប្រាប់ឲ្យ Shang-Chi ឡើងទៅលើទីលានហ្នឹងដើម្បីទៅប្រយុទ្ធតតាំងយកលុយអីចឹងទៅប៉ុន្តែ Shang-Chi អត់ព្រមនោះទេប៉ុន្តែគេក៏បានគំរាម Shang-Chi វិញថា Shang-Chi បានសញ្ញាឡើងវាយទៅហើយអញ្ចឹងមិនអាចប្រកែកបាននោះទេហើយមួយវិញទៀតគេក៏សន្យាថាបើសិនជា Shang-Chi ព្រមទៅវាយគេនឹងជួយស្វែងរកប្អូនស្រីឲ្យ Shang-Chi ហើយអញ្ចឹង Shang-Chi ក៏យល់ព្រមឡើងទៅវាយទៅគណៈដែលវងនេះវិញក៏បាននាំគ្នារបស់គេឆ្លង Mirror Dimension ត្រឡប់ទៅកាន់ទីតាំងរបស់គេវិញទៅហើយ Shang-Chi ក៏បានដើរចូលទៅក្នុងទីលានក៏គ្រប់គ្នានឹងបានស្រែកហៅឲ្យ Shang-Chi នឹងព្រៀតដោយសារតែសុទ្ធតែជាអ្នកមើលវីដេអូរបស់គេនៅក្នុង YouTube ណាហើយបន្តិចក្រោយមកស្រាប់តែគូបដិបត្តិរបស់គេបានចូលមកកាន់ទីលានដែរដែលម្នាក់នឹងគឺជាស្ត្រីនោះទេហើយគេគឺជាស៊ូស៊ីលៀងនឹងឯងដែលសង្ឈីមករកប្អូនស្រីប៉ុន្តែផ្ទុយទៅវិញបែរជាប្អូនស្រីមកវាយជាមួយខ្លួនប្អូនស្រីក៏មិនបានខ្វល់លួយបងនោះទេក៏មិនហក់ទៅវាយបងនឹងទក់សាច់ដោយសារតែបងមិនតដៃជាមួយនឹងគេចឹងបន្តទៅវាយបងទក់សាច់ដួលព្រោះហើយក៏ប្អូននឹងបានស្រមៃអំពីអតីតកាលថ្ងៃដែលបងប្រុសបា
ានចាក់ចេញពីខ្លួនដោយបងប្រុសនឹងបានសន្យាថាគេនឹងទៅតែ3ថ្ងៃនោះទេនឹងត្រឡប់មករកបងស្រីវិញហើយប៉ុន្តែទៅនឹង6 7ឆ្នាំហើយទើបតែត្រឡប់មកវិញក៏បានធ្វើឲ្យគេខឹងខ្លាំងមែនទែនក៏បានដាក់សង្ឈីមួយជើងដួលសន្លប់ស្ដោកបាត់ទៅហើយបន្ទាប់ពីសន្លប់ស្វាងចែបញ្ចប់ការប្រកួតហើយពួកគេក៏បានទៅជួបជុំគ្នានៅខាងក្រោមខណៈដែលខេតធីនឹងក៏បានទៅយកលុយមួយកន្ទុកដាក់ក្នុងកាតាផងដែរដោយសារតែគេចាក់ឈ្នះលុយជាមួយនឹងការប្រកួតរបស់សង្ឈីហ្នឹងណាហើយសង្ឈីក៏បានទៅចរចាជាមួយនឹងបងស្រីរបស់គេថាខ្សែករបស់ខ្លួនបានបាត់ទៅហើយដែលបានន័យថាបន្តិចទៀតឪពុករបស់គេនឹងប្រាកដចៅមកតាមចាប់ស៊ូស៊ីលៀងយកខ្សែកនឹងឯហើយប៉ុន្តែស៊ីលៀងក៏បាននិយាយថា6ឆ្នាំហើយដែលគេរស់នៅម្នាក់ឯងមិនត្រូវការជំនួយពីបងប្រុសអញ្ចឹងហើយឥឡូវហ្នឹងក៏គេមិនត្រូវការឲ្យបងប្រុសមកជួយអីដែរហើយគ្រាន់តែនិយាយចឹងភ្លាមស្រាប់តែកន្លែងនឹងចាប់ដើមចលាចលដោយសារតែកូនចៅរបស់លោកស៊ូវិនវូហ្នឹងបានមកដល់ហើយហើយឈិននឹងទៅទៀតស៊ីលៀងហ្នឹងក៏បាននាំកូនចៅរបស់គេរត់ចេញពីកន្លែងហ្នឹងបិទទីតាំងកន្លែងហ្នឹងចោលឃុំសាំងឈីជាមួយនឹងខេតធីនៅក្នុងហ្នឹងបាត់ទៅហើយសាំងឈីដោយសារតែឃើញគេគ្នាច្រើនតម្រង់មកកាន់ខ្លួនហើយក៏គេបានយកកៅអីបោកកញ្ចក់នៅកន្លែងហ្នឹងរួចហើយក៏បាននាំខេតធីដើរលើអន្ទាដើម្បីរត់ទៅជ្រុងម្ខាងទៀតប៉ុន្តែកំពុងតែដើរដើរហ្នឹងក្រុមប្រមាញ់គេក៏បានមកដល់ក៏បានប្រើតាពួកប្រើអីរបស់គេទម្លាក់ខ្លួនចូលមកវាយគ្នាជាមួយនឹងសាំងឈីសាំងឈីក៏បានទៅហក់វាយធាក់ពួកនឹងធ្លាក់បដាបដាទៅប៉ុន្តែវាយគ្នាចុះវាយឡើងទៅស្រាប់តែមានអានិនចាម្នាក់បានទៅចាប់ខេតធីបានហើយក៏បានរុញខេតធីទម្លាក់ចូលទៅក្រោមខេតធីក៏បានតោងរឹសីនឹងជាប់ហើយក៏បានស្រែកហៅសាំងឈីឲ្យជួយគេហើយពុតជាសំឡេងក៏ខ្លាំងមែនទែនដែលសាំងឈីក៏លេចឃើញខេតធីទាន់រួចហើយក៏បានរត់ប្រវេប្រវ៉ាបតែងបតោងលុតតោងចាប់ខេតធីបានសម្រេចប៉ុន្តែចាប់បានហើយស្រាប់តែពួកអាកូនចៅនឹងមកឆក់សាំងឈីធ្វើឲ្យគេរបូតដៃធ្លាក់ខេតធីចូលទៅក្រោមទៅប៉ុន្តែពុតជាសំឡេងសម្រាប់ខេតធីខ្លាំងមែនទែនដោយសារតែស៊ូស៊ីលៀងក៏បានមកជួយគេដែរចាប់គេឡើងទៅលើអន្ទានឹងបានសម្រេចម្ដងទៀតទៅហើយបន្ទាប់ពីជួយខេតធីហើយស៊ីលៀងក៏បានឡើងទៅលើជួយវាយគ្នាជាមួយនឹងបងប្រុសវាយសាការគ្នាក្នុងទូខ្នងចឹងណាហើយនឹងឯងដោយសារតែស្នាដៃរបស់ពួកគេសុទ្ធតែខ្លាំងខ្លាំងក៏បានវាយពួកនឹងឲ្យធ្លាក់ពីលើអន្ទានឹងអស់រលីងបាត់ទៅប៉ុន្តែមានណាបន្តិចក្រោយមកក៏ស្រាប់តែមាននិនចាម្នាក់បានហោះមកបោកគ្រាប់បាយដាក់ពួកគេធ្វើឲ្យពួកគេវង្វេងចឹងហើយក៏គេបានខ្វាដៃទាញយកខ្សែកពីស៊ីលៀងបានសម្រេចហើយឃើញចឹងសាំងឈីក៏បានរត់ទៅតាមនិនចាម្នាក់នឹងទៅរួចហើយក៏បានហក់ទៅធាក់និនចាម្នាក់នឹងមិនឲ្យរត់ឡើងលើអធំពេជ្រនោះទេរួចហើយក៏បានវាយគ្នាហើយគ្រូម្នាក់នឹងឯងគឺជាអ្នកត្រេនសាំងឈីកាលពីគេនៅតូចប៉ុន្តែពេលហ្នឹងបែរជាសាំងឈីខ្លាំងជាងគ្រូវាយគ្រូនឹងចង់ប្រកាច់ថែមទាំងបានដកកំបិតបំរុងនឹងចាក់គ្រូនឹងទៅហើយស្រាប់តែឪពុករបស់គេក៏បានមកដល់ក៏បានឆក់កូនប្រុសឲ្យជាប់នៅកន្លែងនឹងទៅហើយភ្លាមភ្លាមហ្នឹងគាត់ក៏បានស្វាគមន៍កូនប្រុសហើយដោយសារតែគាត់ចាប់ទាំងស៊ីលលៀងជាមួយនឹងខេធីបានហើយគាត់បានប្រមូលសាំងឈីទៅផ្ទះរបស់គាត់រស់នៅជុំគ្នានឹងទៅហើយវាគ្មានជំរឿនសម្រាប់សាំងឈីនោះទេក៏ពួកគេទាំងអស់គ្នាធ្វើដំណើរទៅកាន់ប្រទេសចិនចូលទៅក្នុងចក្រភពរបស់លោកស៊ូវិនវូនឹងទៅដែលទៅដល់នឹងភ្លាមក៏ធ្វើឲ្យខេធីភ័យខ្លាំងមែនទែនដោយសារតែឃើញលោកស៊ូវិនវូនឹងមានអំណាចខ្លាំងពេកមិនត្រឹមតែខ្លាំងនោះទេមុខក៏កាចដែរចឹងហើយក៏កំពុងតែអង្គុយភ័យខ្លាចគាត់សម្លាប់ចោលអ្នកដែលសាំងឈីនៅវិញក៏បានទៅឃើញកន្លែងត្រេនចាស់របស់ខ្លួនក៏បានចូលស្រមៃអំពីអតីតកាលដែលឪពុកនឹងដូចជាស្រឡាញ់កូនដែរត្រេនកូនផងរួមរបួសឲ្យកូនផងថែមទាំងបានសន្យាជាមួយនឹងកូនប្រុសទៀតថានៅថ្ងៃដែលកូនប្រុសនឹងខ្លាំងគាត់នឹងប្រគល់ចិញ្ចៀនទាំង10នឹងឲ្យកូនស្នងដំណែងម្ដងហើយហើយនឹងឯងបន្ទាប់ពីស្រមៃនឹងទៅពួកគេក៏បាននាំគ្នាទៅញ៉ាំអាហារពេលល្ងាចជុំគ្នាយ៉ាងសប្បាយរីករាយដែលពេលនឹងហើយឪពុកក៏បានសុំឲ្យកូនប្រុសចូលដៃចូលជើងជាមួយនឹងគាត់រស់នៅជុំគ្នាធ្វើការជុំគ្នាចឹងណាហើយភ្ជាប់ជាមួយនឹងគាត់ក៏បានអួតអំពីកេតនាមរបស់គាត់ថាគាត់នឹងមានឈ្មោះច្រើនណាស់គឺឈ្មោះថាមហាអំណាចលោកមេខុនត្រៀងស្ដេចសង្គ្រាមមហាកម្លាំងមហាស្អីចឹងទៅហើយគាត់ក៏បាននិយាយអំពីប្រវត្តិស្នេហារបស់គាត់ជាមួយនឹងអ្នកស្រីលីនឹងប្រាប់ទៅកាន់ក្មេងៗទាំងអស់គ្នានឹងដែរថាគឺមានតែអ្នកស្រីលីនោះទេដែលអាចវាយគាត់ឈ្នះហើយដោយសារតែលងស្រឡាញ់ទៅលើអ្នកស្រីលីហើយគាត់ចាប់ផ្ដើមតាមញ៉ាយគ្នាហើយចុងក្រោយអ្នកស្រីលីក៏បានស្រឡាញ់គាត់ពួកគាត់ក៏បានរៀនថៃជីរៀនអីជុំគ្នារហូតដល់លងស្រឡាញ់គ្នាខ្លាំងទៅខ្លាំងទៅហើយចុងក្រោយនឹងពួកគេក៏សម្រេចចិត្តថានឹងសាងស្នេហាជុំគ្នាដោយបោះបង់គ្រឿងគ្រប់យ៉ាងចេញពីខ្លួនគឺលោកវិនវូនឹងបានយកចិញ្ចៀនទៅទុកគណៈដែលអ្នកស្រីលីក៏បានចាក់ចេញពីភូមិថាឡូរបស់គេដើម្បីទៅការរស់នៅជុំគ្នាជាមួយនឹងលោកស៊ូវិនវូនឹងទៅហើយបន្ទាប់ពីការហើយពួកគេក៏បានបង្កើតបានកូន2នាក់គឺម្នាក់ជាសាំងឈីហើយនិងម្នាក់ទៀតជាសៀវលៀននឹងឯងប៉ុន្តែមួយរយៈក្រោយមកប្រពន្ធរបស់គាត់ក៏ត្រូវបានគេសម្លាប់ដែលចឹងហើយក៏បានធ្វើឲ្យលោកវិនវូនឹងបានសិក្សាអំពីភូមិថាឡូហើយសិក្សាចុះឡើងទៅគាត់ក៏បានដឹងអំពីអាចកំបាំងភូមិថាឡូដឹងអំពីច្រកចូលទៅក្នុងភូមិថាឡូនឹងហើយហើយគាត់ថែមទាំងបាននិយាយទៀតថាគាត់បានឮសម្លេងប្រពន្ធរបស់គាត់ស្រែកឲ្យគាត់ជួយដែលថាត្រូវបានអ្នកភូមិថាឡូនឹងបានចាប់ប្រពន្ធរបស់គាត់យកទៅឃុំនៅក្នុងកន្លែងមួយនៅក្នុងភូមិនឹងហើយចឹងហើយក៏បានសុំកូនប្រុសកូនស្រីរបស់គាត់ឲ្យចូលរួមបេសកកម្មមួយនឹងដើម្បីទៅជួយសង្គ្រោះម្ដាយចេញពីភូមិថាឡូនឹងវិញប៉ុន្តែកូនៗនឹងមិនជឿនោះទេដោយសារតែឃើញម្ដាយស្លាប់នៅផ្ទាល់ភ្នែកទៅហើយសួរថាម្ដាយនៅរស់នៅឃុំឯណាទៀត
តែឪក៏បានបញ្ជាក់ប្រាប់ទៅកាន់កូនកូនដោយបានយកត្បូងទាំងពីរដែលគាត់បានយកពីលើករបស់កូននឹងយកទៅដាក់នៅលើភ្នែកអ្នកការិយទាំងពីរគ្រាប់នឹងដាក់ហើយស្រាប់តែវាបានបញ្ចេញសិលបាញ់ទឹកមកកាន់អ្នកទាំងអស់គ្នានឹងដែលទឹកនឹងគឺអណ្តែតធ្លោតែម្ដងអណ្តែតហើយវាក៏បានធ្លាក់ចូលទៅក្រោមរួចហើយវាក៏បានបង្ហាញផ្លង់ផែនទីដើម្បីឲ្យពួកគេចូលទៅក្នុងភូមិតាឡូហ្នឹងណាដែលឃើញផ្លូវនឹងហើយកូនកូននឹងក៏ចាប់ដើមជឿឪប្រាប់ដែរហើយហើយឪនឹងក៏បបួលកូនកូនចូលទៅកំទេចអ្នកភូមិនឹងដើម្បីទៅជួយម្ដាយរបស់គេប៉ុន្តែសង្ឃីមិនព្រមមួយទីដោយសារតែវាប្រេកផ្សាយខ្លាំងពេកទៅសម្លាប់អ្នកភូមិម្ដាយរបស់ខ្លួនអញ្ចឹងណាហើយឪលើកូនតវ៉ាអញ្ចឹងក៏បានចាប់កូនទាំងពីរនឹងបោកព្រោះតែម្ដងគឺកូនគ្មានកលោជាមួយនឹងឪនោះទេឪមានធម៌វល់ខ្លាំងជាងណាអញ្ចឹងបន្ទាប់ពីបោកកូនទាំងពីរនេះហើយក៏លោកស៊ូវិនវូនឹងបានប្រើកូនចៅរបស់គាត់ចាប់ពួកគេទាំង3នាក់យកទៅឃុំបាត់ទៅហើយនៅពេលដែលជាប់ឃុំនឹងពួកគេក៏បាននាំគ្នានិយាយអំពីរឿងដែលឪពុករបស់គេបាននិយាយនឹងក៏ចាប់ដើមមានកម្រងចង់ចូលទៅសិក្សានៅកន្លែងហ្នឹងហើយក៏ភ្លាមៗនឹងដែរគេក៏បានលើសម្លេងអ្វីមួយស្រែកចេញពីក្នុងបន្ទប់ដូចជាយ៉ាងអញ្ចឹងជាងដោយសារតែឆ្ងល់ខ្លាំងពេកគេក៏បានចូលទៅក្នុងបន្ទប់នឹងមើលស្រាប់តែបានឃើញលោកតាបែកស្លុយម្នាក់ដែលមានឈ្មោះថា Trevor ដែល Trevor ហ្នឹងក៏ត្រូវបានលោកស៊ូវិនវូចាប់មកឃុំនៅកន្លែងហ្នឹងដែរហើយចូលទៅដល់ក៏បានទៅនិយាយចរចាជាមួយលោក Trevor ហ្នឹងទៅដែលមិនដឹងថាគាត់និយាយស្អីសោះខ្លះនោះទេហើយភ្លាមៗហ្នឹងស្រាប់តែមានសត្វមួយក្បាលអត់មានក្បាលអត់មានកន្ទុយនោះទេមានតែខ្លួនជាមួយនឹងស្លាបនោះទេដើរចេញមកហើយសត្វមួយហ្នឹងត្រូវបាន Trevor ហៅឈ្មោះថា Morris ដែលវានឹងអាចនិយាយចរចាគ្នាជាមួយលោក Trevor បានហើយភ្លាមៗ Morris ក៏បានទៅរត់រក Shang-Chi ដោយសារតែវានឹងស្គាល់ម្ដាយរបស់ Shang-Chi យ៉ាងហើយក៏បានធំក្លិនម្ដាយនៅក្នុងខ្លួន Shang-Chi ក៏បានទៅអែលដដុះជាមួយនឹង Shang-Chi ទៅហើយក៏បានសុំ Shang-Chi ទៅផ្ទះវិញហើយកំពុងតែចរចាគ្នាជាមួយនឹង Morris ហ្នឹងស្រាប់តែ Siling ក៏បានវាយចិញ្ចែងនៅកន្លែងនឹងកំទេចចោលដោយសារតែគេធ្លាប់ស្គាល់កលុកកលៀតផ្ទះឪពុកហើយយ៉ាងហើយក៏បានប្រាប់អ្នកទាំងអស់គ្នានឹងឲ្យត្រៀមខ្លួនដើម្បីរត់ចេញពីកន្លែងហ្នឹងចឹងភ្លាមៗពួកគេក៏បានរត់តាមច្រកសម្ងាត់ហ្នឹងទៅចូលក្នុងឡានរបស់ក្រុមរបស់លោកស៊ូវិនវូហ្នឹងរួចហើយក៏បានបើកឡាននឹងរត់ខណៈដែលក្រុមខ្មាន់កំភ្លើងក៏បានដេញគេតាមពីក្រោយនឹងព្រៀតផងដែរអញ្ចឹងបងប្អូនទាំងពីរក៏បានចេញទៅក្រៅឡានវាយគ្នាជាមួយនឹងក្រុមបន្តហោះហ្នឹងទៅហើយបន្ទាប់ពីវាយពួកនឹងអស់ចិត្តហើយគេក៏បានចាប់បរមម្នាក់ចូលមកក្នុងឡានហ្នឹងរួចហើយក៏បានប្រើដៃម្នាក់ហ្នឹងដើម្បីបើកទ្វារក៏បានបើកទ្វារនឹងបានសម្រេចរត់ចេញពីទីតាំងភូមិគ្រឹះរបស់លោកស៊ូវិនវូនឹងបានសម្រេចទៅដែលឃើញចឹងហើយក៏មិនខ្វល់ពីកូនដែរក៏បានគិតថានៅពេលដែលគាត់ចាប់ម្ដាយបានបើគាត់ជាកូនមករកគាត់វិញហើយថាហើយគាត់ក៏បានប្រាប់កូនចៅរបស់គាត់ឲ្យទៅត្រៀមកូនឡើងដើម្បីចូលទៅក្នុងភូមិថាឡូនឹងទៅខណៈដែលកូនក៏បានអំភិបបើកឡានចូលទៅដល់ក្នុងព្រៃឫស្សីនឹងហើយហើយចូលទៅក្នុងព្រៃនឹងដូចយើងដឹងហើយគឺភូមិថាឡូនឹងឫស្សីនឹងដេញសម្រាប់ពួកនឹងហើយប៉ុន្តែសំណាងឡូដោយសារតែម៉ូរីវាគឺជាអ្នកភូមិថាឡូនឹងចឹងហើយវាក៏បានប្រាប់ឲ្យពួកនឹងបត់ឆ្វេងបត់ស្ដាំឬក៏ទៅត្រង់ទៅអីចឹងណាព្រោះឲ្យវាដឹងក្បាច់បោរបស់ឫស្សីនឹងអស់ហើយចឹងពួកនឹងក៏បានធ្វើតាមអ្វីដែលម៉ូរីប្រាប់ទៅបើកចុះបើកឡើងពួកគេក៏បានកិច្ចចេញពីការវាប្រហាររបស់ឫស្សីនឹងបានសម្រេចក៏បានចូលទៅក្នុងស្ទឹងមួយចូលទៅក្នុងស្ទឹងនឹងគេក៏បានកលែកឃើញទឹកជ្រោះធ្លាក់ដែលទំនងទៅចូលខ្លាំងមែនទែនចឹងហើយក៏ម៉ូរីបានប្រាប់ថាចូលទៅក្នុងកន្លែងនឹងទៅបើគាត់ជាគេចូលទៅដល់ក្នុងភូមិថាឡូហើយចឹងហើយគេក៏មិនបងអង្គយូក៏បានបើកឡានចូលទៅក្នុងទឹកជ្រោះនឹងទៅស្រាប់តែត្រូវបានទឹកនឹងអស់ឡាននឹងចូលទៅក្នុងរូងមួយដែលជាទីតាំងចូលទៅក្នុងភូមិថាឡូនឹងឯងដែលនឹងឯងបន្ទាប់ពីឆ្លងឡាងនឹងទៅពួកគេក៏បានចូលទៅក្នុងតំបន់អាចារ្យតំបន់នោះមានអាចារ្យអីនោះទេវាគឺជាភូមិថាឡូនឹងឯងដែលនៅក្នុងភូមិនឹងគឺមានអ្វីផ្លៃផ្លៃអាចារ្យខ្លាំងមែនទែនមានទាំងសត្វឆ្លាបហោះដូចភ្លើងអញ្ចឹងហើយបើនិយាយពីចចកវិញគឺកតុយ6 7 8ឯណោះហើយម៉ូរីសនឹងក៏បានឃើញគ្នានេះរបស់វាមានចំនួនច្រើនខ្លាំងមែនទែនមានអាសត្វអីពណ៌ខៀវខៀវដូចជាសេះដូចជានាគអីបន្តិចហ្នឹងហើយជាងនេះទៅទៀតក៏មានសត្វតោចម្លែកធំធំគួរឲ្យខ្លាចខ្លាំងមែនទែនហើយនៅពេលដែលគេចូលទៅជ្រៅបន្តិចហ្នឹងអ្នកភូមិក៏បានមកឈរស្វាគមន៍គេហើយគ្រាន់តែពួកគេចូលទៅចរចាភ្លាមអ្នកភូមិក៏បានដេញគេឲ្យត្រឡប់ទៅវិញមិនឲ្យចូលក្នុងភូមិតាឡូរបស់គាត់នោះទេដោយសារតែមិនមានតម្លៃគ្រប់គ្រាន់ប៉ុន្តែភ្លាមភ្លាមស្រាប់តែមានអ៊ំស្រីម្នាក់ដែលមានឈ្មោះថាណាន់បានរត់មកស្វាគមន៍សាំងឈីជាមួយនឹងស៊ីលីងដោយសារតែអ្នកទាំងពីរហ្នឹងគឺជាក្មួយរបស់គាត់ព្រោះអីគាត់គឺជាបងស្រីរបស់អ្នកស្រីលីម្ដាយរបស់សាំងឈីជាមួយនឹងស៊ីលីងនឹងឯងអញ្ចឹងក៏បាននាំពួកនឹងចូលទៅក្នុងភូមិហើយសាំងឈីក៏ព្យាយាមប្រាប់អ៊ំរបស់ខ្លួនថាឪពុករបស់គេកំពុងតែលើកតបចូលមកឯណាប៉ុន្តែអ៊ំស្រីហ្នឹងក៏មិនបានភ័យពីការវាយប្រហារនឹងនោះទេដោយសារតែភូមិរបស់គាត់មានកម្លាំងការពារគ្រប់គ្រាន់ហើយធ្លាប់មានអ្នកមកវាយប្រហារច្រើនណាស់ប៉ុន្តែអាចធ្វើអីបាននោះទេហើយបេសកកម្មសម្រាប់អ្នកភូមិតាលូហ្នឹងគឺពួកគេត្រូវការពារកន្លែងមួយដែលគេហៅថា Black Gate គឺជាកន្លែងដែលគេបានចាប់បិសាចការពារជំនាន់មុនហ្នឹងបិសាចបជាវយកទៅឃុំនៅក្នុងហ្នឹងហើយភ្លាមៗហ្នឹងលោកអ៊ំក៏បាននាំគេទៅមើលគំនូរប្រវត្តិសាស្ត្រដែលការពារសម័យមុនរាប់ពាន់ឆ្នាំមុនហ្នឹងគឺនៅក្នុងភូមិហ្នឹងវាទំនើបខ្លាំងមែនទែនមានអាគារទំនើបខួសសំស្កៃអីចឹងណាប៉ុន្តែនៅក្នុងពេលមួយស្រាប់តែមានពពួកបិសាចបជាវហ្នឹងបានមកវាយប្រហារនៅក្នុងភូមិហ្នឹងធ្វើឲ្យអ្នកភូមិនោះស្លាប់អស់ជាច្រើនហើយភូមិហ្នឹងក៏ស្ទើរតែរលាយដែរប៉ុន្តែចុងក្រោយក
ក៏មាននាគរាជជាមួយនឹងសត្វសិលដតីទៀតបានសហការគ្នាជាមួយនឹងអ្នកភូមិនឹងក៏បានប្រយុទ្ធតតាំងជាមួយនឹងអាបិសាចទាំងអស់នឹងទៅរួចហើយក៏បានរុញវាចូលទៅក្នុងរូងមួយហើយក៏បានបង្កើត Black Gate ឃុំវានៅក្នុងល្អាងនឹងជារៀងរហូតចឹងហើយបេសកកម្មរបស់អ្នកភូមិគឺការពារមិនឲ្យគេមកបើក Black Gate នឹងបាននោះទេបើបើកទៅប្រកបជាបិសាចនឹងចេញក្រៅនឹងកំទេចស្រូបយកវិញ្ញាណជំនាញពិភពលោកចឹងណាប៉ុន្តែយ៉ាងណាក៏ដោយគាត់ក៏ជឿជាក់ថាបិសាចនឹងវានៅតែអាចប្រើធម្មពលវិញ្ញាណរបស់វាទៅតាក់ទងឪពុករបស់ Shang-Chi ដោយសារតែដឹងថាគាត់មានចិញ្ចៀនទាំង10អាចមានធម្មពលបើកទ្វារនឹងបានអញ្ចឹងបានន័យថាឪពុករបស់ Shang-Chi នឹងចាញ់ល្បិចអាបិសាចនឹងហើយអត់ទាន់ដឹងខ្លួនទេណាហើយបន្ទាប់ពីនិយាយអំពីវត្តនឹងហើយអ្នកស្រីណាន់ក៏បាននាំអ្នកទាំងពីរនឹងទៅជួបម្ដាយរបស់គេដែលម្ដាយនឹងមិនមែនជាម្ដាយមនុស្សទេណាគ្រាន់តែជារូបថតកន្លែងដែលគេអត់ធូចតែប៉ុណ្្នឹងឯងអញ្ចឹងកូនកូនក៏បានទៅអត់ធូចនៅចំពោះមុខរូបថតម្ដាយនឹងទៅហើយបន្ទាប់ពីអត់ធូចអត់ទូកសល់ហើយក៏អ៊ំស្រីបានយកឈុតពីរយកមកឲ្យក្មួយស្រីមួយប្រុសរបស់គាត់ដែលសុទ្ធតែជាឈុតត្រូវបានគេផលិតឡើងសម្រាប់ការពារពួកអ្នកទាំងពីរហ្នឹងហើយបន្ទាប់ពីហ្នឹងទៅគេក៏បានយកស៊ីលីងទៅ train ហាត់ដើរកាប់ដើរនៅក្នុងប្រៃឫស្សីហ្នឹងទៅខណៈដែល Katie ក៏បានទៅរៀនបាញ់ព្រួញជាមួយនឹងអ្នកភូមិហើយ Shang-Chi នេះវិញក៏បានទៅរៀនក្បាច់ Tai Chi ជាមួយនឹងអ៊ំស្រីរបស់ខ្លួនដែលថាអ៊ំស្រីហ្នឹងប្រើក្បាច់ដ៏ទន់ភ្លន់វៃគ្នាជាមួយនឹង Shang-Chi បង្រៀន Shang-Chi កុំឲ្យប្រើកម្ដាប់ដៃប្រើបាត់ដៃទន់ភ្លន់វិញចឹងណាហើយហ្នឹងហើយអ៊ំស្រីហ្នឹងក៏ពិតជាខ្លាំងខ្លាំងមែនទែនមិនត្រឹមតែវាយក្បាច់ Tai Chi ល្អនោះទេថែមទាំងអាចប្រើតាមពល Tai Chi គ្រប់គ្រងស្លឹកឈើបានយ៉ាងជំនាញទៀតផងហើយនៅពេលដែលកូនកូនកំពុងតែ train ក្បាច់គុននឹងឪពុកនេះវិញក៏បានស្រមៃអំពីអតីតកាលអំពីប្រពន្ធរបស់គាត់ដែលសម័យបដាឬសំឡេងប្រពន្ធស្រែកហៅឲ្យទៅជួយនៅក្នុងភូមិតាឡូនឹងបដាណាចឹងហើយគាត់ក៏បានបញ្ញាបញ្ញាប្រាប់ឲ្យកូនចៅរបស់គាត់ចាក់ចេញទៅក្នុងភូមិតាឡូនៅក្នុងពេលនឹងតែម្ដងគណៈដែល Shang-Chi នេះវិញក៏បានអង្គុយស្រមៃនៅក្នុងថ្ងៃដែលគេមកសម្លាប់ម្ដាយរបស់ខ្លួនណាដោយសារតែតំពុតពួកនឹងមកដើម្បីសងសឹកឪពុករបស់ Shang-Chi នោះទេប៉ុន្តែដោយសារតែឪពុកនឹងបានទៅដកផ្សិតដកអីបាត់ទៅហើយក៏បានឃើញម្ដាយរបស់គេចឹងហើយម្ដាយក៏បានប្រាប់ឲ្យកូនរត់ហើយក៏ម្ដាយបានទៅវាយតតាំងជាមួយនឹងពួកអ្នកទាំងអស់គ្នានឹងទៅហើយនៅចុងក្រោយនៅពេលដែលឪពុកត្រឡប់មកវិញនឹងក៏បានឃើញថាប្រពន្ធបានស្លាប់បាត់ទៅហើយដោយសារតែអ្នកភូមិទាំងអស់នឹងបានបវាយប្រពន្ធរបស់គាត់សម្លាប់ចោលដែលធ្វើឲ្យគាត់ខឹងខ្លាំងមែនទែនចឹងហើយចាប់ពីថ្ងៃនោះមកក៏គាត់សម្រេចចិត្តថានឹងយកកងដៃទាំង10មកពាក់វិញដើម្បីទៅសងសឹកឲ្យប្រពន្ធរបស់គាត់ហើយបន្ទាប់ពីពាក់កងដៃហើយគាត់ក៏បាននាំកូនប្រុសរបស់គាត់ទៅកាន់ទីតាំងអ្នកដែលបានមកសម្លាប់ប្រពន្ធរបស់គាត់ហើយក៏បានទៅវាយពួកនោះស្លាប់យ៉ាងសាហាវតែម្ដងហើយបន្ទាប់ពីសម្លាប់ពួកនោះអស់ហើយក៏គេគិតថានៅសល់មេខ្លោងម្នាក់ទៀតក៏លោកស៊ូវិនវូបានប្រាប់ឲ្យសាំងឈីកូនប្រុសរបស់ខ្លួនធ្វើយ៉ាងណាក៏ដោយទៅសម្លាប់មេខ្លោងនឹងឲ្យបានដើម្បីសងសឹកឲ្យម្ដាយរបស់ខ្លួនប៉ុន្តែបន្ទាប់ពីឲ្យកូនចាក់ចេញទៅកូននឹងលែងត្រឡប់មករស់នៅជាមួយនឹងឪពុកហើយដោយសារតែខ្លាចឪពុកហើយកូននឹងក៏គិតថាអ្នកដែលបានសម្លាប់ម្ដាយរបស់គេពិតប្រាកដនឹងគឺជាឪពុករបស់គេនឹងឯងមិនជាអ្នកដតីនោះទេក៏នៅក្នុងពេលបច្ចុប្បន្នកាលហ្នឹងគេក៏បានបដិញ្ញាថានឹងសម្លាប់ឪពុកតាមអ្វីដែលឪពុកស្នើសុំរបស់គេសម្លាប់មេខ្លោងដែលនាំឲ្យម្ដាយរបស់គេស្លាប់នឹងទៅហើយបញ្ចប់ពីហ្នឹងស្អីឡើងក៏បានមកដល់ពួកគេក៏បាននាំគ្នាត្រៀមកម្លាំងដើម្បីតតាំងជាមួយនឹងលោកស៊ូវិនវូហើយហើយបន្តិចក្រោយមកលោកស៊ូវិនវូក៏បាននាំកូនចៅរបស់គាត់បើកឡានចូលមកក្នុងភូមិថាឡូនឹងបានសម្រេចជុំដល់ភ្លាមក៏អ្នកស្រីណាន់បានប្រាប់ទៅកាន់លោកស៊ូវិនវូនឹងថាគឺជាបិសាចនោះទេដែលបានបោកប្រាស់គេឲ្យមកជួយគ្មានប្រពន្ធគ្មានអីនោះទេប៉ុន្តែឪនឹងអត់ជឿនោះទេចឹងហើយក៏ចាប់ផ្ដើមប្រាប់កូនចៅរបស់គាត់បើកឆាកប្រយុទ្ធតតាំងជាមួយនឹងអ្នកភូមិតាឡូតែម្ដងហើយបន្ទាប់ពីវាយកន្លែងនឹងបានមិនតិចហើយក៏លោកស៊ូវិនវូបានឡើងទៅកន្លែង Black Gate ហើយក៏បានទៅវាយ Black Gate នឹងដើម្បីជួយប្រពន្ធរបស់គាត់ហើយសាំងឈីឃើញចឹងក៏បានរត់មកតាមឪពុករបស់ខ្លួនប្រាប់ឪពុកថាមិនជាម្ដាយនោះទេប៉ុន្តែឪពុកមិនជឿកូននោះទេក៏បានដាក់កូនមួយដៃប៉ាំងនឹងស្ទុយហើយបន្ទាប់ពីវាយកូនហើយក៏គាត់បានចោទប្រកាន់កូនថាកូននឹងមិនទៅជួយម្ដាយនោះទេនៅឈរសម្លឹងមើលម្ដាយត្រូវបានគេសម្លាប់ហើយអាកូននៅតូចនឹងឲ្យទៅជួយម៉េចថាហើយគាត់ក៏ខឹងកូនខ្លាំងមែនទែនក៏បានដាក់កូនមួយដៃយុទ្ធសិលជញ្ជាំងទាំង10នឹងទៅហើយពេលហ្នឹងសាំងឈីក៏បានដកដាវដកលំពែងរបស់គេមកតតាំងជាមួយនឹងឪពុកប៉ុន្តែដូចជាគ្មានក្លោជាមួយនឹងឪពុករបស់គេនោះទេក៏ចុងក្រោយឪពុកបានដាក់កូនមួយដៃមួយទំហឹងនឹងប៉ាងចូលទៅក្នុងទឹកលិចចូលទៅក្នុងទឹកបាត់ទៅហើយបន្ទាប់ពីចាត់ការសាំងឈីហើយក៏លោកស៊ូវិនវូបានឡើងទៅលើនឹងវិញហើយក៏ចាប់ផ្ដើមទៅវាយអា Black Gate នឹងបន្តទៀតគឺវាយវានឹងប្រេសស្រាមហើយក៏ចាប់ផ្ដើមធ្វើឲ្យបីសាច់ឈាវនឹងហោះចេញពីកន្លែងនឹងបដាបដាហើយហើយនឹងឯនៅពេលដែលគ្រូគ្នាកំពុងតែវាយយ៉ាងសស្រាក់សស្រាមនឹងក៏ Trevor នេះវិញបានបន្លំធ្វើជាស្លាប់ហើយថែមទាំងបានពពួរ Morris នឹងធ្វើជាស្លាប់ជាមួយនឹងគាត់ផងដែរដោយសារតែគាត់គិតថានឹងគាត់តែជាការសម្ដែងនោះទេក៏បានសម្ដែងធ្វើជាស្លាប់នៅកន្លែងហ្នឹងយ៉ាងមានសុវត្ថិភាពទៅហើយអាសត្វប្រជាទាំងអស់ហ្នឹងក៏បានទៅវាយប្រហារអ្នកភូមិមិនមែនវាយប្រហារតែអ្នកភូមិនោះទេវាយប្រហារទាំងកូនចៅរបស់លោកស៊ូវិនវូនឹងទៀតចំពោះហ្នឹងដោយសារតែឃើញថាការវាយប្រហារបងពួកវានឹងគួរឲ្យខ្លាចខ្លាំងពេកដកផ្ល
ឹងដកអីអញ្ចឹងហើយគាត់បានសហការគ្នាជាមួយនឹងអ្នកភូមិវៃគ្នាតតាំងជាមួយនឹងអាបិសាចនឹងវិញក៏ដែលលោកសឹងវុនវូក៏បានកំទេចកន្លែងនឹងបានខ្លាំងទៅហើយអញ្ចឹងហើយក៏បានធ្វើឲ្យអាសត្វប្រជាតូចៗនឹងហោះចេញពីកន្លែងនឹងបានកាន់តែច្រើនទៅច្រើនទៅហើយអ្នកភូមិក៏បានត្រៀមតបព្រួញបាញ់តតាំងជាមួយនឹងសត្វទាំងអស់គ្នានឹងខណៈដែលសាំងឈីនៅក្នុងទឹកនេះវិញក៏បានដេកស្រមៃអំពីម្ដាយរបស់ខ្លួនសម័យហើយគេក៏ចាំដើរមានកម្លាំងចិត្តភ្ញាក់ដឹងខ្លួនមកវិញទៅក៏ស្របពេលនឹងដែរស្រាប់តែបានឃើញនាគរាជមួយក្បាលបានហោះចេញពីក្នុងទឹកនឹងមកហើយក៏បានដឹកសាំងឈីនៅលើខ្លួនរបស់វាហោះឡើងទៅលើនឹងស្ទុយហត់ទៅភ្លាមវាក៏បានតែដេញខំស៊ីសត្វប្រជាវនឹងជាអាហារបរាបរាទៅហើយអ្នកភូមិឃើញចឹងក៏មានកម្លាំងចិត្តក៏បានអំនៀបបាញ់តតាំងជាមួយនឹងអាសត្វនឹងទៀតអ្នកខ្លះក៏បានហោះកាប់នាគក៏បានយកកន្ទុយយកអីវត្តចឹងទៅតោក៏បានហោះខំហោះអីចឹងណាដែលលោកមើលខ្លាំងមែនតើហើយភ្លាមៗសាំងឈីក៏បានហោះឡើងទៅលើទៅវាយតតាំងជាមួយនឹងឪពុកម្ដងទៀតក៏បានវាយឪពុករបស់គេនឹងដួតព្រុសហើយពេលនឹងហើយគេក៏ចាប់ផ្ដើមប្រើក្បាច់ថៃជីរលឹកអំពីម្ដាយរបស់គេនឹងទៅតតាំងជាមួយនឹងឪពុកតែម្ដងហើយឪពុកក៏បានប្រើចិញ្ចៀន5ប្រើសិលបាញ់ទៅកាន់កូនប្រុសក៏បានប្រើក្បាច់ថៃជីក្តោបចិញ្ចៀននឹងទាំង5ជាប់ក្តោបហើយគេក៏បានស្រមៃក្បាច់ថៃជីម្ដាយរបស់ខ្លួនរួចហើយក៏បានប្រើក្បាច់នឹងតតាំងជាមួយនឹងឪពុករបស់គេក៏បានប្រើចិញ្ចៀនទាំង5នឹងទៅវាយជាមួយនឹងឪពុកហើយឪពុកនឹងដូចជាវាយមិនឈ្នះកូនប្រុសនោះទេចឹងហើយគាត់ក៏ខឹងក៏បានប្រើកម្លាំងរបស់គាត់មួយទំហឹងដាក់សាំងឈីមួយដៃជាមួយនឹងចិញ្ចៀនទាំង5ហ្នឹងណាប៉ុន្តែមានឯណាសាំងឈីក៏បានក្តោបយកចិញ្ចៀនពីឪពុកបានទាំង10តែម្ដងប៉ុន្តែចុងក្រោយហ្នឹងគេមិនបានយកចិញ្ចៀននឹងទៅវាយសម្លាប់ឪពុកនោះទេបែរជាបោកចិញ្ចៀននឹងចោលទៅវិញដោយសារតែមិនដាច់ចិត្តសម្លាប់ឪពុកហ្នឹងណាហើយលៀមគេក៏បានប្រាប់ឪពុករបស់គេបញ្ឈប់ការវាយប្រហារទៅលើ Black Gate ហ្នឹងទៅព្រោះអីវានឹងធ្វើឲ្យស្ដេចបិសាចចេញមកប៉ុន្តែគាត់តែនិយាយចប់ភ្លាមស្រាប់តែស្ដេចបិសាចប្រជាវហ្នឹងបានចេញពីក្នុងខ្លោងទ្វារនឹងលមមចេញមកភ្លាមវាក៏បានមកវាយប្រហារសាំងឈីប៉ុន្តែឪពុកក៏បានពាក់ចិញ្ចៀនហើយក៏បានទៅជួយកូនទៅប៉ុន្តែអាកុសលខ្លាំងមែនតែនបិសាចមួយនឹងក៏បានចាប់លោកស៊ូវុនវូនឹងជាប់រួចហើយក៏បានស្រូបព្រលឹងរបស់គាត់ហើយចុងក្រោយហ្នឹងឪពុកក៏បានសម្លឹងទៅមើលមកកូនដោយសេចក្តីញញឹមនិងដោយមោទនភាពគាត់ថាកូនរបស់គាត់រឹងមាំហើយហើយចុងក្រោយគាត់ក៏បានបញ្ជាចិញ្ចៀនទាំង10ឲ្យចូលទៅក្នុងដៃរបស់សាំងឈីបញ្ចូលហើយគាត់ក៏ត្រូវបានសត្វនឹងស្រូបវិញ្ញាណស្លាប់បាត់ទៅហើយសាំងឈីពុទ្ធិឈឺចាប់ខ្លាំងមែនតែនក៏បានទៅលើកសាក់សពឪពុកហើយពេលនឹងដែរស៊ីវលីងក៏បានឃើញក៏គេបានទៅនាំនាគរាជហោះមកខំជាមួយនឹងបិសាចពូជីវចាប់បោកបិសាចពូជីវនឹងទៅខាងលើហើយសាំងឈីឃើញឱកាសល្អចឹងគេក៏បានរត់ទៅតាមនាគមួយនឹងដែរហើយបន្ទាប់ពីនឹងទៅនាគក៏បានហោះចូលទៅក្នុងទឹករួចហើយក៏បានបាញ់សិលនៅក្នុងទឹករបស់ខ្លួនបាញ់ទៅដាក់បិសាចពូជីវនឹងហើយក៏បានប្រើទឹកនឹងក្តោបពូជីវនឹងជាប់តែម្ដងហើយអបិសាចនឹងវាចិត្តងប់តែហើយក៏ប៉ុន្តែកូនចៅរបស់វានឹងក៏បានយកព្រលឹងមកឲ្យមេរបស់វាស៊ីហើយនៅពេលដែលបានព្រលឹងច្រើនទៅច្រើនទៅបិសាចនឹងវាក៏ចាប់ដើមមានធម្មពលបំបែករលកនឹងបានសម្រេចហើយក៏បានហោះបុកគ្នាជាមួយនឹងសត្វនាគហើយចុងក្រោយវាក៏បានចាប់នាគនឹងបានសម្រេចក៏បានហែកមាត់នាគរាជរួចហើយក៏បានស្រូបយកព្រលឹងនាគរាជនឹងតែម្ដងហើយសៀវលីងនឹងក៏ត្រូវបានវាប្រើប្រយមកចាប់ដែរប៉ុន្តែសាំងឈីក៏បានចាប់ប្អូនស្រីរបស់ខ្លួនជាប់ហើយប្អូនស្រីក៏បានសុំឲ្យបងប្រុសរបស់ខ្លួនបលែងខ្លួនដើម្បីទៅជួយសត្វនាគណាប៉ុន្តែបងប្រុសមិនព្រមលែងប្អូនស្រីជាលើកទី2នោះទេហើយពេលនឹងផងដែរសត្វនាគនឹងក៏វាចិត្តអស់ព្រលឹងចិត្តស្លាប់ដែរប៉ុន្តែសំឡេងល្អខ្លាំងមែនទែនដែលខេតធីនឹងគេបានទាញព្រួញមួយរួចហើយក៏បានតម្រង់មកកាន់ករបស់សត្វប្រជាវហើយនឹងឯងគេពិតជាបាញ់ត្រង់ខ្លាំងមែនទែនធ្វើឲ្យកនឹងវាត្រូវរបួសធ្វើឲ្យសត្វនាគរួចខ្លួនហើយនាគរួចខ្លួនភ្លាមវាក៏បានហោះចូលទៅក្នុងទឹករួចហើយក៏បានប្រយុទ្ធសិលទឹករបស់វាទៅបាញ់ពាត់សត្វប្រជាវនឹងម្ដងទៀតជាមួយ promotion អស្ចារ្យ Beyond 192 delivery សេវាដឹកជញ្ជូនត្រឹមតែ 2,000 រៀលនៅទីក្រុងភ្នំពេញនិងក្រុងតាក់ខ្មៅនិង 5,000 រៀលប៉ុណ្ណោះនៅតាមបណ្ដាខេត្តនានាអលរកាពី delivery យកស្រួលដាក់ស្រួលហើយសាំងឈីឃើញចឹងគេក៏បានហោះឡើងទៅលើប្រើចិញ្ចៀនទាំង10របស់គេគប់ចូលទៅក្នុងមាត់របស់សត្វប្រជាមួយហ្នឹងហើយគេក៏បានប្រើសិលប្រើយុទ្ធសិលថៃជីរបស់ខ្លួនហ្នឹងគ្រប់គ្រងចិញ្ចៀននៅក្នុងពោះរបស់សត្វនាគរាជកំទេចគ្រឿងក្នុងរបស់វានឹងខ្ទេចហើយចុងក្រោយគេក៏បានប្រើធម្មពលចិញ្ចៀនទាំង10បំផ្ទុះបីសាច់ប្រជាហ្នឹងឲ្យរលាយផុតចេញពីពិភពលោករបស់យើងបាត់ទៅហើយភ្លាមៗនាគរាជក៏បានហោះមកដឹកសាំងឈីឡើងទៅលើគោកវិញទៅហើយសាំងឈីនៅពេលដែលឡើងទៅលើគោកហ្នឹងក៏មានអារម្មណ៍ថាសង្វេគខ្លាំងមែនទែនដោយស
សារតែអ្នកភូមិរបស់គេនឹងស្លាប់ចិត្តអស់ទៅហើយគឺគួរឲ្យរន្ធត់ខ្លាំងមែនតើហើយភ្លាមៗគេក៏បានឃើញខេតធីក៏បានរត់ទៅអោបខេតធីក៏ដូចជាថ្លែងអំណរគុណទៅកាន់ខេតធីដែលគេបានបាញ់សត្វនាគរាជហ្នឹងណាហើយហ្នឹងហើយបន្ទាប់ពីហ្នឹងទៅពួកគេក៏បានរៀបចំសាកសពយកទៅបូជាក៏ដូចជានាំគ្នាកាន់ទុកបណ្ដែតប្រតិចតំណាងឲ្យព្រលឹងរបស់អ្នកភូមិទាំងអស់គ្នាហ្នឹងគណៈដែលសត្វនាគរាជក៏បានហែលនៅពីក្រោមទឹកគួចយកប្រតិបទាំងអស់ហ្នឹងក៏ដូចជាហៅប្រតិសិននៅពីខាងលើផងដែរហើយហើយវាក៏បានហោះចេញពីកន្លែងហ្នឹងបាត់ឈឹងទៅហើយបន្ទាប់ពីហ្នឹងសាំងឈីជាមួយនឹងខេតធីក៏បានត្រឡប់ទៅរស់នៅអាមេរិកវិញរួចហើយគេក៏បានយករឿងមួយហ្នឹងទៅប្រាប់មិត្តភ័ក្តិរបស់គេចឹងណាប៉ុន្តែពួកហ្នឹងស្ដាប់ហើយដូចជាមិនជឿនោះទេមើលទៅពួកហ្នឹងដូចជាលបលបទៅវាយជាមួយនាគក្រាចទៅវាយមួយស្ដេចបិសាចជួយសង្គ្រោះពិភពលោកឯណាវាមិនទំនងនោះទេប៉ុន្តែភ្លាមភ្លាមហ្នឹងស្រាប់តែវងបានបើកទ្វារចូលមកកន្លែងហ្នឹងពេលពួកហ្នឹងមើលវងហ្នឹងចំហមាត់ Shang-Chi, here present. My name is Wong. ដែលអ្នកនេះអាចទៅរកមើលរឿងពេញបាននៅក្នុង app មើល24គឺទៅ download app ហ្នឹងទៅហើយប្រកបជាអាចទៅមើលបានហើយហើយនៅក្នុង app ហ្នឹងគឺមាន subtitle ជាភាសាខ្មែរដែលអ្នកនេះមើលរឿងនឹងបណ្ដាអានអក្សរជាភាសាខ្មែរបណ្ដាទៅហើយវងក៏បានស្រ័យហៅសាំងឈីជាមួយនឹងខិតធីឲ្យចូលទៅនិយាយចរចាជាមួយនឹងខ្លួនអញ្ចឹងសាំងឈីក៏បានចូលទៅជាមួយនឹងវងទៅដែលធ្វើឲ្យអ្នកភូមិអាមេរិកនៅកន្លែងហ្នឹងបាននាំគ្នាឈរសំហមាត់ជាមួយនឹងទស្សនវិជ្ជាមួយហ្នឹងហើយសាច់រឿងក៏ត្រូវបានបញ្ចប់នៅត្រង់ចំណុចហ្នឹងទៅហើយនឹងឯងអ្នកនេះមុននឹងបញ្ចប់ហ្នឹងយើងមកនិយាយអំពីឈុត credit scene ដែលមានរហូតដល់ទៅ2ឯណោះឈុត credit scene ទី1ហ្នឹងយើងក៏បានឃើញថានៅពេលដែលសាំងឈីជាមួយនឹងខិតធីចូលទៅដល់ក្នុងកន្លែងរបស់វងហ្នឹងក៏ពួកគេបានសិក្សាអំពីចិញ្ចៀនទាំង10របស់សាំងឈីហ្នឹងមានទាំងProfessor Hulk ជាមួយនឹង Captain Marvel ក៏បានមកចរចាជាមួយនឹងអ្នកទាំងអស់គ្នានឹងដែរគឺគេឆ្ងល់ខ្លាំងមែនទែនដោយសារតែចិញ្ចៀនទាំងអស់មិនមែនផលិតឡើងដោយលោហៈ Vibranium របស់ពួក Black Panther នោះទេហើយបើតាមការ scan របស់គេទៅដូចជាមិនមានប្រភពថាវាជាអ្វីឲ្យប្រកបនោះទេប៉ុន្តែអ្វីមួយដែលគេដឹងគឺនៅពេលដែលសាំងឈីបានប្រើវាជាលើកដំបូងវាក៏បានផ្ញើសារមួយចេញទៅខាងក្រៅតែសារមួយនឹងអាចនឹងដាស់ឲ្យមានរឿងអ្វីកើតឡើងអាក្រក់ៗអញ្ចឹងណាអញ្ចឹងហើយគេក៏បានប្រាប់ទៅកាន់សាំងឈីថាឲ្យត្រៀមខ្លួនឲ្យរួចរាល់នៅក្នុងបេសកកម្មនៅខាងមុខថាឲ្យពួកគេក៏បានបញ្ចប់កិច្ចសន្ទនាអំពីរឿងហ្នឹងរួចហើយក៏បាននាំគ្នាចូលទៅច្រៀងការ៉ាអូខេយ៉ាងបាយស្លុយជាមួយគ្នានឹងទៅហើយចំណែកឈុត credit scene ទី2នេះវិញយើងក៏បានឃើញស៊ីលីងកំពុងតែបិទរូបថតបិទរូបអីនៅជុំវិញផ្ទះរបស់គេអស់ហើយគឺដោយសារតែយើងដឹងហើយស៊ីលីងហ្នឹងគឺជាម្ចាស់ក្លឹបវាយបុកដល់ពេលអញ្ចឹងទៅគេក៏បំលែងទីតាំងភូមិគ្រឹះឪពុករបស់គេហ្នឹងឲ្យคล้ายទៅជាកន្លែងវាយបុកក៏ដូចជាคล้ายទៅជាកន្លែងថតអីមួយឬក៏សំដែងអ្វីម្យ៉ាងអញ្ចឹងដែលយើងមើលមិនចូលនោះទេប៉ុន្តែមើលទៅវាមានលក្ខណៈស្ទីលស្ទីលដូចជាចរិតរបស់ស៊ីលីងហ្នឹងទៅហើយគ្រប់យ៉ាងក៏ត្រូវបានបញ្ចប់នៅត្រង់ចំណុចហ្នឹងហើយអញ្ចឹងនឹងឯងអស់គ្នាយើងចាំទៅមើលអនាគតទៅមើលថាតើសាំងឈីនៅក្នុងពេលណាទើបគេអាចនឹងលេចខ្លួនទៅជួបជាមួយនឹងពួកដុកទ័រស្រេងពួកកាប់តែនម៉ាវែលអីនឹងពិតប្រាកដជាងយើងចាំទៅមើលសាច់រឿងនៅក្នុងខាងមុខទាំងអស់គ្នាដែលប្រកាសជាល្អមើលខ្លាំងហើយហើយអរគុណច្រើនខ្លាំងមែនទែនដែលបានតាមដានស្ដាប់សាច់រឿងមួយនេះរហូតដល់ចប់យើងចាំទៅជួបគ្នាក្នុងវីដេអូក្រោយៗទៀតសុខសប្បាយទាំងអស់គ្នាជម្រាបលាបាយបាយ